បាទជម្រាបសួរដល់អ្នកគ្រប់គ្រងនិងបងបងប្អូនប្អូនមិត្តភ័ក្តិទាំងអស់គ្នានៅក្នុងបណ្ដាញសង្គមនេះឥឡូវខ្ញុំកំពុងធ្វើដំណើរទៅវឹកហាត់បាល់ទាត់នារីរបស់យើងហើយថ្ងៃស្អែកនេះគឺជាការប្រកួតបាល់ទាត់នារីកម្ពុជា Women League រវាង Naga World ជាមួយនឹងប្រខានទីស្វាយរៀងវេលាម៉ោង 3:30នាទីរសៀលនៅកីឡដ្ឋានរបស់ខេត្តកំពង់ស្ពឺយើងឬក៏ហៅថាកីឡដ្ឋានរបស់ Naga អញ្ចឹងអ្វីដែលខ្ញុំនិងសមាជិកក្រុមនារីទាំងអស់គ្នាសំណូមពរគឺចង់សំណូមពរដល់អ្នកក្រុមត្រូទាំងអស់គ្នាជាពិសេសអ្នកនៅក្នុងខេត្តកំពង់ស្ពឺក្នុងមូលដ្ឋាននេះផ្ទាល់សូមមេត្តាឆ្លៀតពេលទៅជួយគ្រប់គ្រងបាល់ទាត់នៅក្នុងខេត្តយើង ព្រោះវត្តមានអ្នកទាំងអស់គ្នាគឺជាកម្លាំងចិត្តដល់ក្រុមកីឡាការិនីរបស់យើងទាំងអស់គ្នាក៏ដូចជាលើកស្ទួយបាល់ទាត់នៅក្នុងខេត្តយើងឲ្យកាន់តែរីកចម្រើនយ៉ាងជាចុងក្រោយសូមអរគុណសូមអ្នកគ្នាជួបតែសំណាងល្អសុខភាពល្អនិងរកស៊ីទទួលទានមានបានបាទសូមអរគុណ។